ឥឡូវក្មួយសុករក្សាសួរថាតើខ្លឹមសារអ្វីខ្លះនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអាចយកមកអភិវឌ្ឍជាតិដោយការប្តឹងទៅអង្គការសហប្រជាជាតិខ្ញុំថាណាដែលអាចអបអរបានតាមកម្រិតសេរីមុននោះខ្ញុំសូមលើកយកនៅខ្លឹមសារ3សំខាន់ដែលអាចអភិវឌ្ឍជាតិបានមានន័យថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឃ្លាមួយណាក៏មានសារៈសំខាន់ដល់ជាតិខ្មែរដែរព្រោះជាព្រោះកើតចេញអំពីញើសឈាមទឹកភ្នែកការឈឺចាប់ញៀនរបស់វីរៈជនវរៈជនខ្មែរអ្នកស្នេហាជាតិចាអញ្ចឹងចំណុចទី1គឺអនុវត្តដំណាក់កាលអន្តរកាលឲ្យបានត្រឹមត្រូវជាពិសេសការអនុវត្តដំណាក់កាលអន្តរកាលឲ្យបានត្រឹមត្រូវបច្ចុប្បន្ននេះត្រង់ថាបើខ្មែរបែកបាក់ឯកភាពជាតិក្នុងដំណាក់កាលអន្តរកាលមានយន្តការមួយហៅថាក្រមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាដែលគេយកភាគីជំនួសគឺយកមកធ្វើការងារជាមួយគ្នាបង្កើតឯកភាពជាតិដូចគ្នាជាមួយបច្ចុប្បន្នបើគិតថាគណៈបកនយោបាយធំធំហើយបង្រួមគណៈបកនយោបាយឲ្យមានឯកភាពនឹងគ្នាគឺយករូបមន្តក្រមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាយកមកប្រើបានអត់ចាំបាច់អីវប្បធម៌សន្តិនិកសូមបង្វល់ឲ្យមានវប្បធម៌សន្តិនិករឿងអីចង់ឲ្យមានវប្បធម៌ហ្នឹងតើសន្តិនិករឿងអីដែលអាចមានឯកភាពនឹងបានផ្ទុយទៅវិញនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីរូបមន្ត SNC គឺជារូបមន្តឯកភាពជាតិគឺយកមកប្រើបច្ចុប្បន្ននឹងបាននៅក្នុងដំណើរការអន្តរកាលក៏ជាសញ្ញាបញ្ជាក់ឬក៏ជាការកំណត់ឲ្យមានគណៈបកនយោបាយស្នេហាជាតិឲ្យមានការបោះឆ្នោតសេរីនិងត្រឹមត្រូវឲ្យមានគោលជោគបអឯកគ្នាអញ្ចឹងយករបស់ទាំងអស់នឹងយកមកអនុវត្តបច្ចុប្បន្នបានដូច្នេះខ្ញុំសូមបញ្ជាក់ថាក្នុងខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីយកមកបច្ចុប្បន្នដើម្បីចូលរួមអភិវឌ្ឍជាតិគឺនៅត្រង់ចំណុចធានាឲ្យមានយន្តការនៃការបោះឆ្នោតសេរីនិងត្រឹមត្រូវដើម្បីរើសមេដឹកនាំនយោបាយនឹងគឺជាកលឹះដែរនៅក្នុងដំណាក់កាលអន្តរកាលត្រូវយកមកប្រើទី2គឺជាក្បួននៃការការពារអភិជាកតភាពក្បួននៃការការពារអធិបតេយ្យភាពបូរណភាពទឹកឯនៅលើទឹកដីខ្មែរភាពជំរងចម្រាស់គ្នានៃមូលដ្ឋានខ្មែរដែលមានការចោទពីបរទេសឡាក់អញ្ចឹងកលឹះទី2នេះថាដើម្បីឲ្យខ្មែរធានានៅអភិជាក្រិតភាពរបស់ខ្លួនមិនត្រូវបានបរទេសណាដាក់សម្ពាធកេងប្រវ័ញ្ចឬក៏ពួកគេយកលេះយកមូលយកទីតាំងខ្មែរជាទីតាំងធ្វើចំនួនអញ្ចឹងប្រើកិច្ចព្រមព្រៀងតែកតនឹងអធិបតេយ្យភាពបូរណភាពឯករាជ្យឯកភាពជាតិនៃកម្ពុជាមាត្រាទី1ទំព័រ271មាត្រាទី2ទំព័រ272និងមាត្រាទី5ដែលនៅចុងទំព័រ273និងដើមទំព័រ274កលឹះទី3ដែលខ្ញុំគាត់ថាជាចំណុចត្រួសដែលយកមកបច្ចុប្បន្ននេះគឺសេចក្តីថ្លែងការណ៍ស្ដីពីការស្ដារនិងការកសាងកម្ពុជាឡើងវិញ13ចំណុចគឺជាក្បួននៅក្នុងការស្រង់នៅសេដ្ឋកិច្ចខ្មែរកុំឲ្យទៅជាខ្មែរគឺជាអ្នកជំពាក់បំណុលឬក៏កូនបំណុលបរទេសឲ្យសោះពោះតែយើង
កូនបំណុលរបស់បរទេសយូរយូរទៅគឺខ្មែរនឹងលក់ប្រទេសខ្មែរនឹងអស់ទឹកដីខ្មែរនឹងអស់ប្រភពទឹកទោះបីជាក្នុងកិច្ចព្រមព្រៀងថាមិនអោយបរទេសមកប្រើប្រាស់មូលដ្ឋានយោធាឬក៏មិនអោយបរទេសឈ្លានពានមកកំទេចសេដ្ឋកិច្ចកំទេចនយោបាយវប្បធម៌របស់ខ្មែរប៉ុន្តែកាលណាតែខ្មែរលងលើយទៅនឹងបំណុលហើយអត់មានលទ្ធភាពសងនោះហើយដែលធ្វើឲ្យយើងត្រូវតែបាត់ប្រទេសផ្ទុយទៅវិញសេចក្តីថ្លែងការណ៍ស្ដីពីការស្ដារនិងការកសាងកម្ពុជាឡើងវិញអាននៅក្នុងចំណុចទី3នៅទំព័រ292ការផ្ដល់ជំនួយជាអតិបរមាដល់ខ្មែរជាលក្ខណៈតំបន់ជាលក្ខណៈទ្វេភាគីជាលក្ខណៈអន្តរជាតិនោះគឺជាការនាំការស្ដារនិងការកសាងខ្មែរដោយមិនឲ្យរំលោភអធិបតេយ្យភាពដោយមិនឲ្យរំលោភសិទ្ធិមនុស្សដែលតម្រូវធ្វើឲ្យខ្មែរទៅទាកាតព្វកិច្ចដែលពួកគេបានសន្យាជាសរុបប៉ប៉ុណ្ណឹងហើយនឹងជាកន្លឹះថាការទៀមទាមិនមែនទៅតែអង្គការសហប្រជាជាតិទេគឺហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទាំងអស់ដែលពួកគេបានចុះហត្ថលេខាដែលសកម្មភាពនេះបច្ចុប្បន្ននេះគឺការដែលពួកយើងទៅពុះទ្វារតាមស្ថានទូតនានាដែលជាភាគីហត្ថលេខីធ្វើយ៉ាងណាឲ្យសកម្មភាពនេះជាប់ជាប្រចាំហើយថ្មីៗនេះថាអង្គការសហប្រជាជាតិនឹងបោះពុំជាភើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីយើងត្រូវតែខិតខំទាមទារឲ្យពួកគេប្រើប្រាស់នៅឯកសារនៃការចម្លងចេញពីច្បាប់ដើមញឹងខ្ញុំគិតថាមានប៉ុណ្្នឹងបងប្អូនបន្តដំណើរខ្ញុំឆ្លើយគ្លីនេះណាម្ចាស់សំណួរគាត់នឹងចង់ដឹងថាតើចំណុចណានៃកិច្ចព្រមព្រៀងប៉ារីបច្ចុប្បន្នដែលអាចចូលមកអភិវឌ្ឍជាតិបានខ្ញុំជូនតែ3កលឹះទេមួយសុករក្សាមួយសុករក្សានេះមួយណាអូមួយក្មួយ complex ញ៉ាសាមកផងចាមួយ complex ញ៉ាសាមកផងបងប្អូនខ្ញុំនៅកន្លែងនេះវាខ្យល់បងកថាបងទៅវិញនៅអត់ទៅវាប៉ានេះអត់ខ្យល់ចូលមានខំទិនជាណាខ្ញុំគួយដាក់ក្នុងរណោះវិញនេះចូលនេះវាចូលក្នុងហៅគេដាក់ទិនជាអរិយសុភាពយល់មកនិយាយយកអីយកតុកទៅប៉ះបានគួយខិតបុកដើម្បីឲ្យទើបទុកវិធានោះទៅក្បាលយើងវាត្រូវក្បាលអត់យល់ទេសំទោសមួយសុករក្សាក្មួយនៅនេះមិនចាស់សំលួបងជុនសាមនីខ្ញុំសូមបញ្ជាក់សំលួដែលក្មួយអ្នករតនគិរីសួរថាតើចំណុចណាខ្លះនៃកិច្ចព្រមព្រៀងប៉ារីសដែលអាចចូលមកអភិវឌ្ឍជាតិបានចម្លើយទី1គឺចំណុចបង្កើតរដ្ឋាភិបាលប្រជាធិបតេយ្យសេរីពហុបកខ្មែរណាបង្កើតប្រជាធិបតេយ្យសេរីពហុបកហើយអង្គើពុកអលួយត្រូវអាថាលោកមលីឯងអង្គើនិទានភាពអង្គើអយុធធម៌ត្រូវតែអាលោកមលីឯងមាននីតិរដ្ឋអង្គើពុកអលួយត្រូវតែបាត់បង់ត្រូវរលំរលាយខ្មួយបើខ្មួយគិតមើលអង្គើពុកអលួយហើយចង់ធ្វើមេពុំពុកអលួយចង់ធ្វើមេឃុំពុកអលួយចង់ធ្វើច្បាយសោកពុកអលួយចង់ធ្វើច្បាយខេតពុកអលួយបើពុកអលួយអស់
សួរថាតើមន្ត្រីទាំងអស់នោះមានពេលវេលាមកគិតប្រយោជន៍ពលរដ្ឋអត់គេខំប្រឹងពុកអាលួយលក់ទឹកលក់ដីលក់ពេលលក់រ៉ែលក់ទីលក់ទីដណ្ដើមដីពលរដ្ឋនៅទៀតដណ្ដើមដីពលរដ្ឋលក់ទៀតកាត់ដីពលរដ្ឋជាកង់កង់លក់អស់លីគេមានពេលមកតិចអំពីពលរដ្ឋដែរនៅចំពោះមុខគេលក់គេថាល្អពលរដ្ឋតែក្រោយខ្នងគេកាត់អស់ហើយសំបីតែភ្នំភ្នំប្រវត្តិសាស្ត្រសំបីតែជំនឿប្រវត្តិសាស្ត្របឹងប្រវត្តិសាស្ត្រក៏គេជីកកប់អស់ដែរកាត់ប៉ងប៉ងលក់ទីដែរហើយនេះដូច្នេះកិច្ចព្រមព្រៀងប៉ារីចំណុចដែលត្រូវអនុវត្តនោះគឺឯកសារនេះជាឯកសារបង្កើតរដ្ឋាភិបាលប្រជាធិបតេយ្យត្រីភូប៉ាសុំក្មួយទៅមើលទំព័រ181ដល់207កត់ទុកអានឲ្យចប់20ដូចជា22ទំព័រ181ដល់207អត់ថា25ទំព័រចុះវាមិនពេញយ៉ាងនេះ2ខួយ2កន្លែងដែលអាចអភិវឌ្ឍជាតិបានគឺបង្កើតឲ្យខ្មែរជាប្រទេសឯករាជ្យមិនស្ថិតនៅក្រោមអាណានិគមបរទេសបើខ្មែរអត់ឯករាជ្យទេមន្ត្រីមេដឹកនាំយើងបំរើតែបរទេសដូច្នេះពលរដ្ឋខ្លួនឯងជោគចោលសុខចិត្តបំរើយកក្បាលទៅបំរើបរទេសបរទេសស្រែកឲ្យដេកដេកអង្គុយអង្គុយឈរឈរដើរដើរកម្ពុជាកើតឯករាជ្យទើបមានការអភិវឌ្ឍដល់ប្រជាពលរដ្ឋខ្មែរបើមិនដូច្នោះទេខ្មែររស់ពីអីក៏មិនកើតដែរអាបរទេសដែលឆ្លៀនពៀនវាចង់កាត់ទឹកកាត់ដីកាត់ព្រៃកាត់រ៉ែរំកិលភូមិដែនស៊ីអាខេតដែលមិនជាប់ភូមិដែនអាស្រុកយើងឃុំយើងភូមិយើងផ្ទះយើងអត់ជាប់ភូមិដែនក៏មិនស៊ីដែរវាមកដណ្ដើមដីយើងនៅវាមកដណ្ដើមការងារយើងធ្វើវាមកដណ្ដើមភូកក៏ត្រាប់ធម្មជាតិភូកក៏ត្រាប់សេដ្ឋកិច្ចនិងភូកក៏ត្រាប់វប្បធម៌យើងអស់អត់ឯករាជ្យខ្មែរមិនអាចមានទេមានតែរហេមរហាមក្រតោកចាក់រត់ចោលប្រទេសសៀមមាន80លានហើយប្រជាជនសៀម80លានខ្មែរ6 10លានហត់ទៅនៅសក់សៀមអស់ 2-3 លានចិន1000លានណា 1.4000 លានណាក្មួយចិនណាគ្រាន់តែ400លានកតុយហ្នឹងយើង6 10លានហ្នឹងតែយើងជាខ្មែរទៅធ្វើជាកម្មករពលករនៅសក់ចិនថាមិនមែនតែណែនទេយើងនៅស្រុកយើងចិនមកធ្វើគឺចិនធ្វើចង្វាយយើងយើងគឺជាកម្មកររបស់រោងចក្រចិននៅភ្នំពេញនៅផ្លូវជាតិលេខ4ឡាក់ពេលតែខ្មែរទៅនៅស្រុកចិនក៏នៅតែជាកម្មករចិនដែរចិននៅស្រុកចិនជាមេរបស់ខ្មែរចិននៅស្រុកខ្មែរមេរបស់ខ្មែរយួននៅស្រុកខ្មែរយ៉ាងហោចណាធ្វើមេបនដែរមេបនណាមេស្រីបេសជាណាធ្វើមេបើកហាងកាហ្វេដែរបើធ្វើកម្មកសំឡងនេះគឺមេកាសំឡងនេះហើយអានឹងយួនទៅស្រុកម៉ែដល់ពេលទៅខ្មែរទៅនៅស្រុកយួនធ្វើជាកម្មកឲ្យយួនដល់ដែរខ្មែរទៅស្រុកសៀមប្រហែលជា2លានទៅធ្វើកម្មកសំឡងទៅបោសផ្ទះទៅធ្វើសម្អាតផ្ទះឲ្យសៀមសៀមតើកែសៀមមកដល់នេះបើកហាងកាហ្វេបើកការ៉ាសាំងបើកម៉ាត់បើកអីគ្រប់សពបែបយ៉ាងមិនចំណាយទេខ្ញុំនិយាយឲ្យយល់ថាកិច្ចពងពៀងសន្តិភាពទីក្រុងប៉ារីសបើអនុវត្តទៅខ្មែរម្ចាស់ការចំពោះជីវភាពខ្លួនឯងក្មួយអានទំព័រ270ដល់274 5ទំព័រតែអាហ្នឹងអានទៅឆ្ងាញ់ណាស់របៀបបង្កើតឯករាជ្យឲ្យខ្មែរចូលក្មួយសួរអញ្ចឹងក្មួយសួរថាតើមានវិធីសាស្ត្រតើចំណុចណាខ្លះដែលធ្វើឲ្យខ្មែរមានការអភិវឌ្ឍអពខ្មែរអភិវឌ្ឍដល់ខ្មែរឯករាជ្យអត់ឯករាជ្យអភិវឌ្ឍស្អី3ចុងក្រោយក្មួយអើយបងគុំតតវត្តបងសំណាងបងសភីរតនគិរីទី
ីទៀតឆ្លើយសំណួរបងឯងតែខ្ញុំសូមឆ្លើយជំនួយខ្ញុំសំណួរក្មួយអ្នកសាសិនក្មួយការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញដោយតម្រូវឲ្យប្រើប្រព័ន្ធសហប្រជាជាតិទើបការបង្កើតក្រុមហ៊ុននៅស្រុកខ្មែរទើបការប្រើប្រាស់កម្លាំងពលកម្មរបស់ពលរដ្ឋខ្មែរនៅក្នុងក្រុមហ៊ុនបរទេសคล้ายទៅជាការប្រើប្រាស់កម្លាំងពលកម្មដែលគ្មានការរងោបសិទ្ធិមនុស្សប្រាក់ខែនៅស្រុកខ្មែរមួយខែមិនមែន200ដុល្លារមិនមែន250ដុល្លារទេមិនតិចជាង1000ដុល្លារទេក្នុងមួយខែមិនអួតទេអានសិនក្មួយទំព័រ292 293 294 2ទំព័រកលាស់នេះក្បួនហៅបណ្ដារដ្ឋហត្ថលេខីមកអភិវឌ្ឍខ្មែរហើយអ្នកដែលអាចអភិវឌ្ឍខ្មែរបានមនុស្សតាតែជាអ្នកដែលអាចអភិវឌ្ឍខ្មែរបានមនុស្សតាតែជាស្ថាប័នដែលគោរពសិទ្ធិមនុស្សអញ្ចឹងអង្គការសហប្រជាជាតិជាអ្នកអនុមបណ្ដារដ្ឋហត្ថលេខីមកអភិវឌ្ឍខ្មែរណាតតើវាមានសំណួរទៀតអញ្ចឹងបងប្អូនជំនួយវិសាសំណួរមួយទៀតអ្នកសំណួរដែលអ្នកសួរតេតិនជាមួយនឹងថាហេតុអ្វីឯកសារកិច្ចព្រមព្រៀងបាត់ទំព័រគឺនៅត្រង់ថាឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលបងប្អូនបានឃើញដែលយកពីពួកខ្ញុំទៅពី7មករាក្តីផ្ញើជូនបងប្អូនគឺជាឯកសារផ្នែកភាសាខ្មែរដែលឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាច្បាប់ដើមហ្នឹងគឺមាន5ភាសាដែលមាន4កិច្ចព្រមព្រៀងធំធំហើយដាក់5ភាសាឧទាហរណ៍កិច្ចព្រមព្រៀងចុងក្រោយអញ្ចឹងវាមានភាសាខ្មែរអង់គ្លេសបារាំងចិនរុស្ស៊ីកិច្ចព្រមព្រៀងទៅទៅអធិបតេយ្យភាពអញ្ចឹងគេដាក់5ភាសា5ភាសា5ភាសាអញ្ចឹងពួកយើងបានស្រង់យកតែភាសាខ្មែរយកមកព្រីនចេញបោះពុម្ពហើយផ្សាយដោយឡែកភាសាអង់គ្លេសបារាំងចិននិងរុស្ស៊ីពួកយើងមិនបានបោះពុម្ពទេអញ្ចឹងហើយបានជាពេលដែលបងប្អូនកាន់ឯកសារភាសាខ្មែរមានទំព័រ46ដល់49មានទំព័រ181ដល់ទំព័រ207មានទំព័រ270ដល់274និងទំព័រ292ដល់ទំព័រ294ព្រោះពួកយើងដកតែផ្នែកភាសាខ្មែរសុទ្ធហើយអាចចូលមើលបានណាបងប្អូននៅក្នុងវីដេអូនេះពួកយើងបានដាក់ដំណរភ្ជាប់នៃឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យជាច្បាប់ដើមអញ្ចឹងសូមបញ្ជាក់ប៉ុណ្ណឹងទៅសំណួរនេះចំណែកសំណួររបស់ជ្រក់ពូម៉ៅក៏សួរតេតឹងសូមឲ្យបកស្រាយម្ដងទៀតនៅបុព្វសិទ្ធនិងអភ័យឯកសិទ្ធកាលថ្ងៃបកស្រាយនោះបងឲ្យបានថតទុកទេអេះបុព្វសិទ្ធបកមកថាសិទ្ធពិសេសអភ័យឯកសិទ្ធបកមកថាសិទ្ធពិសេសនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបុព្វសិទ្ធរបស់អង្គការសហប្រជាជាតិមានលក្ខណៈសិទ្ធិពិសេសរបស់ UN របស់អង្គការសហប្រជាជាតិដែលត្រូវអនុវត្តតាមច្បាប់កិច្ចព្រមព្រៀងប៉ារីដែលបានបញ្ញត្តិហើយដែលបានចុះហត្ថលេខាចូលជាធរមានហើយអញ្ចឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរសេរអីឧបសម្ព័ន្ធទី1ទី2ទី3ទី4ទី5គឺអង្គការសហប្រជាជាតិត្រូវធ្វើតាមនឹង
នេះហៅថាបុព្វសិទ្ធិគឺធ្វើតាអភ័យឯកសិទ្ធិអបុព្វសិទ្ធិមិញហ្នឹងនរណាក៏អាចធ្វើជំនួស UN បានដែរណាអាចធ្វើជំនួសអង្គការសហប្រជាជាតិបានដែរណាដល់ពេលអភ័យឯកសិទ្ធិជាសិទ្ធិពិសេសដែលបានប្រគល់ឲ្យដោយបណ្ដារដ្ឋហត្ថលេខីដោយក្រមសុខាសន្តិសុខអង្គការសហប្រជាជាតិមកឲ្យអ៊ុនតាក់នឹង UN មិនអញ្ចឹងគ្មានអង្គការស្ថាប័នណាគ្មានរដ្ឋាភិបាលហត្ថលេខីឬក៏ភាគីខ្មែរណាមួយអាចដកហូតសិទ្ធិឬក៏បំផ្លាញសិទ្ធិនឹងចោលបានដែរគាត់មានទេអភ័យឯកសិទ្ធិគឺសិទ្ធិមិនឲ្យភ័យព្រោះតែគេដកគេរំខានគេធ្វើទុកបុកម្នេញប៉ណ្ណឹងចុះសំណួររបស់លោកគូបាទឈូតើតិនជាមួយនឹងតើមានវិធីសាស្ត្រអ្វីអាចទប់ស្កាត់នៅជនអន្តរប្រវេសន៍កុំឲ្យហូរចូលមកស្រុកខ្មែរបានគាត់ជាគំនិតខ្ញុំទេណាថាជាធម្មតាបើយើងនិយាយអំពីជនអន្តរប្រវេសន៍ការហូរចូលការមករស់នៅពីប្រទេសមួយទៅប្រទេសមួយឬក៏ពីប្រទេសដទៃមកដល់ប្រទេសយើងបើនិយាយអំពីជនអន្តរប្រវេសន៍ខុសច្បាប់នោះទៅយើងនិយាយថាតើគួរធ្វើយ៉ាងម៉េចមិនអញ្ចឹងប៉ុន្តែបើចូលមកដល់ស្របច្បាប់វាជារឿងដែលมันធ្វើឲ្យមានការរើសអើងពូជសាសន៍ហើយជួយជាតិជួយដល់ជាតិខ្មែរបែរជួយទៅវិញទៅមកអញ្ចឹងខ្ញុំគាត់តែចង់បញ្ជាក់ប៉ុណ្្នឹងទាំងបងអាចឆ្លើយចំនួននឹងចោះវិធីសាស្ត្រទប់ស្កាត់ជនអន្តរប្រវេសន៍មានច្រើនយ៉ាងប៉ុន្តែខ្ញុំសូមជូន2 1ចូលរួមធ្វើឲ្យកម្ពុជាជាប្រទេសនីតិរដ្ឋប្រជាធិបតេយ្យសេរីពួកបាក់ទៅពេលច្បាប់អនុវត្តច្បាប់ខ្លាំងប្រទេសខ្លាំងច្បាប់អនុវត្តជនអន្តរប្រវេសន៍ដែលមកដើម្បីរស់ស៊ីចិញ្ចឹមជីវិតឲ្យនឹងធ្វើឲ្យជាតិចម្រើនគេនៅឯជនអន្តរប្រវេសន៍ដែលមានបំណងលៀបទឹកដីធ្វើជាច្រែកស៊ីដែកដើម្បីស៊ីកេអាករខ្មែរពួកគេនឹងនៅមិនបានអញ្ចឹងបងប្អូនដើម្បីទប់កាត់ជនអន្តរប្រវេសន៍ដល់បងប្អូនចូលរួមការពារចូលរួមបង្កើតនីតិរដ្ឋប្រជាធិបតេយ្យសេរីពលរដ្ឋដោយបងប្អូនជាពលរដ្ឋសកម្មពលរដ្ឋឯកតានិមពលរដ្ឋនីតិរដ្ឋគន្លឹះទី2ចង់ទប់ស្កាត់អំជនអន្តរប្រវេសន៍វេលូតាតែកិច្ចពំពៀងសន្តិភាពទីក្រុងអារីអានវត្តគឺធ្វើឲ្យខ្មែរឯករាជ្យសិនបើខ្មែរមិនឯករាជ្យទេជនអន្តរប្រវេសន៍ដែលជាពួកបរទេសឈ្លានពានពួកគេនឹងចូលអុកឡុកពេញស្រុកខ្មែរពួកគេនឹងមកដណ្ដើមអំណាចជាមួយយើងគេចូលរួមបោះឆ្នោតជាមួយយើងគេចូលរួមបង្កើតបកជាមួយយើងហើយទីបំផុតគេដឹកនាំប្រទេសជំនួសយើងបានអញ្ចឹងមានតែធ្វើឲ្យប្រទេសខ្មែរឯករាជ្យទេហើយខ្មែរឯករាជ្យបានលុះតាតែអនុវត្តកិច្ចពំពៀងប៉ារីសដូច្នេះបងប្អូនធ្វើជាពលរដ្ឋកិច្ចពំពៀងប៉ារីសទៅប្រឹងរៀនទៀមទាតវ៉ានេះជាមធ្យោបាយទប់ទល់កុំឲ្យជនអន្តរប្រវេសន៍ដែលមកធ្វើឲ្យបំផ្លាញទឹកដីយើងប្រជាជាតិមាតុភូមិជាតិនិងសាសនារបស់យើងត្រូវបានបំផ្លាញមានអាទី3ណាគឺបងប្អូនខ្លួនឯងត្រូវរៀនច្បាប់អន្តរប្រវេសន៍ជនបរទេសណាមកជាន់ដីខ្មែរគ្រប់យើងស្គាល់ពួកគេថតវីដេអូថតសម្លេងថតផុសតាមសាធារណៈណាបើគេធ្វើខុសច្បាប់អន្តរប្រវេសន៍ភ្លាមគឺយើងចាប់ដើមតាក់ទងជាមួយអាជ្ញាធរយើងប្តឹងទាមទារតវ៉ាប្តឹងទៅប៉ុស្តិ៍ប្តឹងទៅអធិការប្តឹងទៅស្នងការឬក៏ប្តឹងទៅតុលាការតែម្ដងណាអូបងប្អូនឥឡូវនេះគាត់ទៅផុសក្នុង Facebook ហ្នឹងណាគេមកធ្វើអីយើងកុំថាងអានេះការនេះអាបរទេសនឹងមកជឿពីខ្មែរក៏និយាយយើងថតមកថានេះជាជនបរទេសខ្ញុំបានសើបហើយគឺគាត់អត់ទាន់ចេះភាសាខ្មែរក៏អត់ទាន់មានអត្តសញ្ញាណបានជាខ្មែរទៅធ្វើគ្រួសារអីជាខ្មែរទេតែគាត់អាចទិញដីនៅស្រុកខ្មែរបានអញ្ចឹងគាត់ទិញដីខុសហើយច្បាប់រដ្ឋធម្មនុញ្ញគឺជនបរទេសមិនអាចទិញដីបានទេ
ហើយនឹងក្រមរដ្ឋប្បវេណីក៏មិនអនុញ្ញាតឲ្យទិញដីបានដែរដូច្នេះជនអន្តោប្រវេសន៍មួយនេះខុសច្បាប់អញ្ចឹងគាត់រសេប៉ុណ្្នឹងទៅហើយស្នើសុំឲ្យអធិការស្រុកអញ្ចឹងកុំជេរបចោលកុំស្អីវាទុកយកគេសោតថាយើងញុះញង់ទៅជាការញុះញង់ឯងជាប់គុកជាប់ច្បាប់ឯងចង់ជួយជាតិសោះជាប់គុកវិញប្រយ័ត្នអាហ្នឹងដល់បងប្អូនតតោះពូបុនសរិនសំណួររបស់បងកុងភេងគេសិនថាតើមានវិធីសាស្ត្រអ្វីដែលអាចធ្វើឲ្យពលរដ្ឋទូទៅចាប់អារម្មណ៍លើកិច្ចព្រមព្រៀង23ដុល្លារឲ្យបានឆាប់ដឹងហើយប្តឹងតើមានវិធីសាស្ត្រអ្វីតើបងចង់លឿនឬក៏ចង់ឲ្យកិច្ចព្រមព្រៀងប៉ារីសអនុវត្តបើបងចង់លឿនវិធីសាស្ត្រទី1បងត្រូវបញ្យលលោកហ៊ុនម៉ាណែតបងគង់ភេងបងត្រូវជួបលោកហ៊ុនម៉ាណែតហើយប្រាប់លោកហ៊ុនម៉ាណែតឲ្យធ្វើចង់លឿនបងត្រូវតែប្រាប់លោកហ៊ុនម៉ាណែតឬក៏បងបើកបាក់ជំនួសលោកហ៊ុនម៉ាណែតជំនួសលោកហ៊ុនសែនគឺជំនួសគណៈបកប្រជាជនប្រគល់ប្រជែងយកឈ្នះគណៈបកប្រជាជនឲ្យបានហើយនោះបងនឹងឡើងបើកកិច្ចព្រមព្រៀងប៉ារីសតែម្ដងទី2នេះបងចង់លឿនណាទី2គឺបងត្រូវតែទៅធ្វើជានាយករដ្ឋមន្ត្រីឬក៏ប្រធាននាយករដ្ឋមន្ត្រីនៃរដ្ឋហត្ថលេខីណាមួយពីពុះមានតែបងទៅធ្វើជាប្រធាននាយករដ្ឋមន្ត្រីឬក៏នាយករដ្ឋមន្ត្រីនៃប្រទេសណាមួយឬក៏ស្ដេចទៅប្រទេសណាមួយទេដែលអាចពួកគេនោះនឹងប្រឹងទាមទារជំនួយកិច្ចពលវៀងបារីអនុវត្តពីពុះបងគង់ភេងមិនមែនទៅមើលពួកខ្ញុំម្សិលមិញទេបងចង់លឿនប៉ុន្តែពួកយើងចង់បានកិច្ចព្រមព្រៀងប៉ារីសអនុវត្តលឿនឬក៏យឺតមិនសំខាន់ឲ្យតែវាអនុវត្តព្រោះយើងដឹងថាចង់លឿនលឿនយ៉ាងម៉េចប្រាប់ហើយទៅជួបលោកហ៊ុនម៉ាណែតទៅប្រាប់ហើយទៅធ្វើជានាយករដ្ឋមន្ត្រីជំនួសលោកហ៊ុនម៉ាណែតទៅប្រាប់ហើយថាទៅធ្វើជាប្រធានរដ្ឋាភិបាលសាធារណៈឬក៏មេដឹកនាំកម្ពុជារបស់អាមេរិករបស់បារាំងរបស់ចិនទៅតែបច្ចុប្បន្ននេះពួកខ្ញុំអត់មានធ្វើអីលឿនយ៉ាងហ្នឹងទេអបរំសັບផ្សាយបណ្ដុះបណ្ដាលអប់រំសັບផ្សាយបណ្ដុះបណ្ដាលអប់រំសັບផ្សាយបណ្ដុះបណ្ដាលជំរុញចងមិត្តនឹងទូតបារាំងចងមិត្តនឹងទូតអាមេរិកាំងចងមិត្តនឹងបណ្ដាហត្ថលេខីចងមិត្តជាមួយអ្នកសារព័ត៌មានចងមិត្តជាមួយអង្គការសង្គមស៊ីវិលជំរុញតស៊ូមតិបើឃើញទូតណាធ្វើខុសកិច្ចព្រមព្រៀងប៉ារីសបើឃើញរដ្ឋណាធ្វើខុសកិច្ចព្រមព្រៀងប៉ារីសតស៊ូមតិដាក់អញ្ញត្តិស្នើដាក់សំណើស្នើឡាក់ចុងក្រោយប្តឹងនៅតែបន្តប្តឹងនេះគឺជាមធ្យោបាយដែលពួកខ្ញុំធ្វើហើយពួកយើងក៏រងទី7000ថ្ងៃនេះមិនទាន់និយាយថាធ្វើវាឲ្យកិច្ចព្រមព្រៀងប៉ារីសអនុវត្តឡើយទេគឺផ្សាយ7000ថ្ងៃពួកខ្ញុំផ្សាយ7000ថ្ងៃជាការចាប់ផ្ដើមហើយពី7000ថ្ងៃមួយថ្ងៃបានតែ7000មួយថ្ងៃនោះពួកយើងនឹងតស៊ូមតិពួកយើងនឹងទៀមទាតវ៉ាពួកយើងនឹងប្តឹងអញ្ចឹងកំឡុងពេលនេះត្រឹមតែអបអរសាទរ7000ថ្ងៃហើយបងប្អូនណាដែលមានយុទ្ធសាស្ត្រល្អជាងនឹងប្រសើរជាងនឹងឲ្យកិច្ចព្រមព្រៀងប៉ារីសធ្វើលឿនជាងនឹងសូមអញ្ជើញធ្វើចោះតែកុំមកបបួលពួកខ្ញុំណាប្រាប់ទុកឲ្យហើយព្រោះមានអ្នកបបួលយើងថាឲ្យបង្ហូរឈាមទៅមានតែខ្មែរសម្រាប់គ្នាពេញប្រទេសម្ដងទៀតដូចមុន91នោះកិច្ចព្រមព្រៀងប៉ារីសនឹងសារឺសូមលោកធ្វើចោះពួកខ្ញុំមិនធ្វើទេមិនបាច់បបួលទេនាំទៅហត់ទេណាជាផ្សេងអ្នកនៅបារាំងអ្នកនៅបារាំងបបួលពួកយើងបង្ហូរឈាមមកដូចជាមកក្រុមគ្នាគាត់ដូចជាមាន4នាក់ទេ
ាត់ថាចង់កិច្ចព្រមព្រៀងប៉ារីសសាររឿងហ្នឹងត្រូវបង្ហូរឈាមហើយមានមកក្រុមទៀតនៅអាមេរិកគាត់ថាមានតែផ្ដួលរំលំរដ្ឋាភិបាលគេទើបអាចធ្វើកិច្ចព្រមព្រៀងប៉ារីសនឹងអនុវត្តបាននោះគឺសុទ្ធតែជាពួកក្រុមដែលគេចង់ធ្វើកុំមកបបួលពួកខ្ញុំគ្មានទេហង្សាគ្មានទេការបង្ហូរឈាមគ្មានទេការផ្ដួលរំលំពួកយើងគឺត្រូវតែអប់រំខ្មែរហើយទួលនាទីរបស់ពួកខ្ញុំអប់រំឥឡូវនេះពួកយើងមកតកែវហើយពួកយើងនឹងចេញទៅក្នុងរយៈពេលម៉ោង6កន្លះយើងនឹងចេញដំណើរទៅដើម្បីកុំឲ្យយប់ពេកនៅដល់ទីនោះភូមិនោះគឺជាភូមិដែលបងមិនទាន់ចាំផ្លូវមិនទាន់ចាំផ្លូវទេបងសំសើមការព្រៃខ្ញុំមិនទាន់ចាំផ្លូវចូលទេអញ្ចឹងបងប្អូនពួកខ្ញុំធ្វើរាល់ថ្ងៃហើយបងកុងភេងបាទបងកុងភេងបបងបានមើលការផ្សាយរបស់ពួកខ្ញុំហើយមកសួរថាមានវិធីសាស្ត្រវិធីសាស្ត្រណាលឿនជាងហ្នឹងការធ្វើរបស់ពួកខ្ញុំនេះលឿនបំផុតអីហ្នឹង7000ហើយផ្សាយហ្នឹងលឿនបំផុតហើយណាតោះសុភីបងប្អូនស្វាគមន៍មកកាន់ខេត្តតា